ស្ដីអ្នកនរគ្នាថ្ងៃនេះខ្ញុំមានលុយ50000ខ្ញុំនឹងទៅដើរសាទិញអីឲ្យគត់50000ហ្នឹងឥឡូវយើងមកដើរសាគេហើយឥឡូវយើងដើរទៅទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមដើរទៅយើងដើរទៅមុខទៀតទៅយើងឃើញគេមានលក់អីដែរហើយតុបនីមួយៗគឺលក់ខុសគ្នាអត់ដូចគ្នាទេឥឡូវឃើញតូបហើយនោះជាជួរចឹងណាបងត្រូវការអីអត់ចាំខ្ញុំទិញជូនហើយឥឡូវយើងមកដល់ទៅមុនគេគឺតូបតកកឈូសតែខ្ញុំអត់ទិញទេព្រោះអាណាព្រឹកឡើងញ៉ាំតកកឈូសទេគឺខ្ញុំចង់ទៅញ៉ាំអីជំនួសបាយចឹងណាឥឡូវមានអីស្ករសលៃពូនេះជាឡៃខ្លះមែនតើគាត់លក់ផែនខេកស្ពៃក្តោបឥឡូវខ្ញុំរកឃើញហើយគឺលតឆាខ្ញុំចង់ញ៉ាំខ្លាំងមែនតើលតឆាហ្នឹងណាគឺលតឆាគាត់មានពីររសជាតិដែររសជាតិដើមនិងរសជាតិចម្លែកខ្លះមែនតើគឺលតឆាគាត់មានរសជាតិសូដាគឺខ្ញុំកំពុងជ្រើសរើសថាយកមួយណាឥឡូវខ្ញុំយករសជាតិសូដាគឺមានអីខ្ញុំយកទៅញ៉ាំទៅមានអីឆ្ងាញ់ដែរតើឥឡូវខ្ញុំច្រឡំចិត្តញ៉ាំនំប៉័ងតែឥឡូវខ្ញុំមកញ៉ាំនេះវិញខ្ញុំមកញ៉ាំឥឡូវខ្ញុំញ៉ាំលតឆារបស់គាត់ណាគឺរសជាតិវាឆ្ងាញ់ខ្លាំងមែនតើរសជាតិសូដាហ្នឹងណាឥឡូវចាប់ផ្ដើមដើរទៅតូបមួយទៀតអីចាស់ដើរបុកកសតហើយគឺខ្ញុំចង់ទិញសាច់អាំងនេះពូនេះក៏លក់សាច់អាំងខ្ញុំផ្លាក់គាត់លក់សាច់អាំងណាអ្នកនរគ្នាឥឡូវទិញមួយឥឡូវសួរគាត់ពូសាច់អាំងហ្នឹងមកចកប៉ុន្មានមកចក3000មកចក3000និង4000អញ្ចឹងខ្ញុំយករសជាតិគាត់មានឡើង5រសជាតិដល់អ្នកនរគ្នាឥឡូវខ្ញុំយករសជាតិអត់ដឹងរសជាតិមួយណាដែរនេះច្រើនពេករសជាតិខ្ញុំយករសជាតិអីទេមួយហ្នឹងយករសជាតិដូចជារសជាតិដើមអត់ដឹងរសជាតិអីហ៎រសជាតិ wasabi ហើយខ្លាំងមែនតើឥឡូវខ្ញុំដើរទៅក្រោយក៏អត់តាមដែរចឹងខ្ញុំដើរទៅមុខតែមកខ្ញុំដើរឃើញពោតអាំងនេះខ្ញុំចង់ញ៉ាំតែគេមានពី3រសជាតិក៏ប៉ុន្តែគេមានតែមួយរសជាតិសោះអញ្ចឹងខ្ញុំអត់ញ៉ាំមកខ្ញុំអត់ទិញព្រោះពោតអាំងវារសជាតិវាដើមអត់ឆ្ងាញ់ផងខ្ញុំស្មានតែរសជាតិអីផ្សេងឥឡូវជួបពូមឹកអាំងនេះតែខ្ញុំអត់ចូលចិត្តមឹកអាំងទេវាអត់ឆ្ងាញ់គាត់មានតាមពីររសជាតិទេអ្នកនរគ្នាតែខ្ញុំអត់ញ៉ាំទេព្រោះវាអត់ឆ្ងាញ់ឥឡូវខ្ញុំមកទិញនេះសាច់ក្រកអ៊ីនេះគាត់មានពីររសជាតិណាអ្នកនរគ្នាខ្ញុំយករសជាតិដើមនិយាយទៅឆ្ងាញ់ហ្មងណាសាច់ក្រកគាត់ដឹងធ្វើពីអីទៅឆ្ងាញ់ហ្មងគឺវាសាច់កដោតនិយាយលេណាគ្នាអត់ដឹងគាត់ធ្វើមកពីអីទេឥឡូវខ្ញុំដើរទៅមុខទៀតខ្ញុំឃើញពូលក់បំប៉ោងនេះមានរូបឆ្កែរូបមាន់រូបខ្លាឃ្មុំរូបចាយហើយមានពីប៉ោងបេះដូងផ្កាស្អីនេះមុខអីនេះហើយខ្ញុំចង់បានរូបខ្ញុំចង់បានរសជាតិខ្ញុំចង់បានពីប៉ោងរូបទន្សាយឥឡូវខ្ញុំបានហើយឥឡូវខ្ញុំបានពីប៉ោងហ្នឹងហើយខ្ញុំទុកវាវិញចឹងហើយយើងដើរទៅរកអីញ៉ាំនៅមុខទៀតលើចុចវាទៅហើយឥឡូវធ្វើការដើរទៅទិញអីញ៉ាំតទៀតឥឡូវចាប់ផ្ដើមដើរទៅមុខទៀតទៅក៏ឃើញសាច់អាំងដែរហ្នឹងអ្នកនរគ្នាដែលយើងដើរមកហ្នឹងហើយពូផែនខេកស្ពៃក្តោបស្អីនេះខ្ញុំទិញគាត់ញ៉ាំព្រោះវាចម្លែកពេកខ្ញុំធ្លាប់តែឃើញផែនខេកគេដាក់ទឹកឃ្មុំដាក់ដោះគោចឹងណាតែគាត់វិញដាក់ស្ពៃក្តោបឥឡូវខ្ញុំយករសជាតិស្អីទៅខ្ញុំភ្លេចមើលបាត់ហើយតែរសជាតិឆ្ងាញ់ហ្មងណាឆ្ងាញ់ខ្លាំងឥឡូវស្ករសឡៃតែខ្ញុំអត់ចង់ញ៉ាំទេវាផ្អែមពេកចឹងអត់ចង់ញ៉ាំទេប៉មនេះឡើងក្រហមឆេះជាលោកឆ្នាំពណ៌ហ្នឹងលេងទេឥឡូវខ្ញុំមកជួបចេកនេះ
ចេកហ្នឹងមាន4រសជាតិណាបងប្អូនមានរសជាតិដើមរសជាតិស្អី caramel រសជាតិ strawberry ហើយនិងរសជាតិ mango តែពេលខ្ញុំយករសជាតិ mango អ្នកនរគ្នាព្រោះរសជាតិ mango វាឆ្ងាញ់នេះឥឡូវចាប់ដើមយកហើយគឺនិយាយទៅរសជាតិ mango ឆ្ងាញ់ហ្មងពេលជ្រើសរើសទៅខ្ញុំឃើញតែបារម្ភ mango ជាងគេហ្មងរសជាតិខ្ញុំយករសជាតិស្វាយអញ្ចឹងណាឥឡូវចាប់ដើមយកហើយនេះរសជាតិនិយាយទៅរសជាតិ mango ឆ្ងាញ់ហ្មងឥឡូវញ៉ាំវ៉ាវហើយពណ៌គេឡើងស្អាតនិយាយតាមត្រង់ពណ៌គេឡើងស្អាតហ្មងណាហើយខ្ញុំចង់ទិញមួយទៀតខ្ញុំយករសជាតិcaramel នេះយករសជាតិ caramel ពណ៌នោះក៏ស្អាតហើយរសជាតិមិនចាញ់ mango មែនទេចាញ់ដូចគ្នាណានិយាយទៅសូកូឡាអត់ផ្អែមខ្លាំងទេអ្នកនរគ្នាខ្ញុំគិតថាផ្អែមខ្លាំងហើយខ្ញុំមកចុងក្រោយគេបិទពូជគេណាគឺអ៊ីតកកឈូគាត់មានរសជាតិstrawberry lemon mango សូដាកាហ្វេហើយវ៉ាសាប៊ីអីចឹងខ្ញុំយករសជាតិសូដាខ្ញុំអត់យករសជាតិវ៉ាសាប៊ីទេរសជាតិវ៉ាសាប៊ីញ៉ាំហើយអត់ឆ្ងាញ់ទេរសជាតិវ៉ាសាប៊ីឈ្ងុយទៅវ៉ាសាប៊ីឥឡូវយករសជាតិសូដាគឺពណ៌គេឡើងតំណងឡើង